បាទបងប្អូនថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូព្រោះខានធ្វើប្រហែលថ្ងៃឡាជិបរវល់ហើយខ្ញុំនឹងធ្វើវីដេអូបង្ហាញពីរុក្ខជាតិខ្មែរយើងនេះក៏សិតជាថ្នាំហើយនេះបងប្អូនស្គាល់ទេឃើញផ្កានេះស្គាល់អត់នេះផ្កាមានស្លឹកនេះបងប្អូនអាចស្គាល់អត់នេះអឺនាមតែឈ្មោះតែមួយប៉ុន្តែមានមានមានឈ្មោលនេះមេណានេះឈ្មោលបងប្អូននេះធ្វើក្រហមឈ្មោល នេះហៅអឺដើមត្បេកព្រៃផ្កាត្បេកព្រៃណានេះផ្កាឈ្មោលនេះផ្កាញីហើយបងប្អូនយកបេះផ្កាវាហាលឲ្យស្ងួតដាំទឹកផឹកដូចតែមួយជំនួយសុខភាពយើងស្លាក់ដៃស្លាក់ជើងហើយទី2កាពះហើយដូចយើងចាស់ចាប់ពីអាយុ50ឡើងទៅបងប្អូនដាំផឹកដូចយើងតែបានណាដាំផឹកដូចយើងផឹកតែណាវិធីប្រើដូចខ្ញុំបានប្រាប់ហើយបងប្អូនបេះបានហាលឲ្យស្ងួតហាលស្ងួតបងប្អូនក៏អឺតផ្កានេះវាមានរដូវផ្ការបស់វាហើយបងប្អូនបេះហាលទុកច្រើនទៅដល់ខែអស់រដូវវាអត់មានផ្កាទេបងប្អូនបេះហាលទុកស្ងួតទៅដើម្បីអឺដាំធ្វើជាតែក៏បានហើយដាំធ្វើជាតែឈ្ងុយណាបងប្អូននេះហើយគុណប្រយោជន៍របស់វាដូចខ្ញុំបានប្រាប់ហើយទី1សុខភាពយើងឈឺសន្លាក់ដៃជើងទី2ជួយកាពះហើយទី3ជួយបន្ថយជាតិអាស៊ីតអត់ឲ្យអាស៊ីតឡើងអត់ឲ្យអាស៊ីតឡើងបាទបងប្អូននេះនេះដូចខ្ញុំប្រាប់ហើយបងប្អូនខ្លះគិតស្គាល់ថាឮតែតាមជំនាញអូផ្កាត្បេកព្រៃណានេះបងប្អូននេះនេះជាផ្កាត្បេកព្រៃបងប្អូនមើលច្បាស់ណាបាទនេះមិនផ្កាអត់ទេនេះផ្ការុះខ្លះដល់ដល់ហើយហើយឃើញផ្កាសចេះបងប្អូនកុំថាណែអឺផ្កាវាចាស់បានវាសអត់មែនទេកាលណាតាដើមឈើគឺដូចជាមនុស្សយើងដែររុក្ខជាតិអីក៏ដូចគ្នាមានញីមានឈ្មោលបាទនេះនេះញីនេះឈ្មោលបងប្អូនបាទណាហើយបេះទាំងពីរបងប្អូនបេះមកដាក់ហាលបើមានតែមួយយើងមិនស្គាល់ឃើញឲ្យតែឃើញផ្កាត្បេកព្រៃបេះទាំងអស់យកទៅហាលទុកដាំផឹកដូចយើងផឹកតែអញ្ចឹងនេះជាគុណប្រយោជន៍ថ្នាំខ្មែរបុរាណរបស់យើងខ្ញុំបានស៊ើបសួរចាស់ចាស់ប្រាំខ្ញុំហ៊ានធ្វើធ្វើវីដេអូជូនបងប្អូនដើម្បីឲ្យបងប្អូនស្ដាប់ខ្ញុំមិនសួរចាស់ចាស់តែម្នាក់ទេខ្ញុំសួរដល់3 4នាក់ហើយខ្ញុំយកយោបល់ចាស់ចាស់យកមកគួបគ្នាដើម្បីខ្ញុំថាថ្នាំខ្មែរយើងដូចជាផ្កាវានេះណាដើមឈើមួយមួយគឺសុទ្ធតែជាឱសថអស់ដល់ពេលខ្ញុំយកមកសួរចាស់ចាស់3នាក់4នាក់យកយោបល់អ្នក4នាក់មកអ្នកខ្លះក៏ថាអានេះដាំផឹកដូចតែស្រួលសុខភាពតាមួយទៀតគិតថាអានេះត្រូវខាងបន្ថយជាតិអាស៊ីតហើយនឹងកាពះតាមមួយទៀតថាសរីរាង្គកាយយើងឲ្យរឹងមាំទីតាមមួយទៀតគេថាអានេះជាអឺតែដូចតែខ្មែរយើងហើយក៏ប្រាប់យកយោបល់មកបូកសរុបចូលគ្នាទៅអឺក្នុងឈើមួយដើមនេះត្រូវបាន4មុខបងប្អូនត្រូវបាន4មុខណាណាបាទហើយវិធីវិធីធ្វើវិធីផឹកដូចខ្ញុំបានប្រាប់ជាបេះផ្កាវាហាលបេះផ្កាវាហាលដូចផ្កាខ្ពុំពុំចឹងបងប្អូនបេះខ្ពុំពុំចឹងណាបងប្អូនបេះយកមកហាលដូចគ្នាដល់ពេលយើងហាលទៅវាទៅបានវាឈ្ងួតវាទៅរីកប្រេះដើម្បីឲ្យយើងចេញអាជាតិផ្កានេះហើយអឺដាំហាលឲ្យស្ងួតបងប្អូនដាំផឹកដូចតែយើងហើយដូចចាស់ចាស់នៅខាងព្រៃវែងស្វាយរៀងដែលខ្ញុំធ្លាប់នៅឆ្នាំ93 94រហូតដល់2008ធ្លាប់បានទៅលេងអីគិតផឹកតែខ្ញុំថាចាស់ថាក្មេង ផឹកតែហ្នឹងបេះផ្កាដាក់ហាលទៅដាំឈ្ងុយឈ្ងុយដូចតែតិចតែលក់នៅទីផ្សារបាទនេះយើងគុណភាពល្អអញ្ចឹងតែដែលយើងលក់ទីផ្សារតែលក់ទីផ្សារជួនកាលបងប្អូនខ្លះគាត់អាចនឹងគាត់ចង់ចំណេញគាត់អាចនឹងលាយអីផ្សេងផ្សេងទៀតណាបាទខ្ញុំថាអឺនេះល្អជាងតែដែលគេលក់ទីផ្សារមិនបានវាយតម្លៃថាតែឈ្មោះនេះឈ្មោះនោះក៏លាយអឺធំទៀតអីផ្សេងទៀតខ្ញុំអត់ហ៊ានថាទេព្រោះខ្ញុំអត់ច្បាស់បាទនេះយើងបេះខ្លួនយើងយើងដឹងខ្លួនយើងថាយើងអត់មានលាយអីទេគឺយើងផឹកផ្កាវាផឹកផ្កាវាបាទហ្នឹងហើយអរគុណច្រើនបងប្អូននេះជាឆ្នាំបុរាណខ្មែរយើងមួយបាទអរគុណ។